តែយើងអាចយល់តែយើងអាចមានចម្លើយដើម្បីឆ្លើយដែលព្រះបន្ទូលបានសួរមកដល់យើងនោះដែរឬទេព្រះយេហូវ៉ាជាព្រះនៃគ្រប់ទាំងសាច់មិនបានព្រះបន្ទូលដាក់មកចឹងបងប្អូនហើយពេលណាដែលយើងមើលគឺសេចក្តីប្រៀបធៀបនេះជាការមួយដែលលក្ខណៈចំដែលធ្វើឲ្យយើងមានការកំត្រាអារម្មណ៍តើប្រងចាស់ចង់និយាយពីសាច់អីដែលយើងបានមើលឃើញអសរដាក់សរស្រាដល់ចោបន្តយើងអានថាសាច់ប៉ុន្តែអត់មានរៀបរាប់ពីលក្ខណៈសាច់អីទេគឺជាលក្ខណៈទូទៅសាច់ក្នុងការដែលយើងរៀនវិញ្ញាថាយើងត្រេះនេះពីពាក្យនេះធ្វើយើងគិតពិចារណាពីជំរៅសេចក្តីអាកំបាំងនៃពាក្យសាច់នេះធ្វើយើងដឹងថាព្រះម្ចាស់ចង់និយាយពីជីវិតព្រះម្ចាស់ចង់បើសម្ដែងប៉ុន្តែបើសិនជាព្រះម្ចាស់និយាយពីជីវិតជីវិតទៅយើងអាចពេលខ្លះយើងមើលមិនឃើញយើងពិបាកនឹងតាមព្រះបន្ទូលរបស់ផងព្រះអង្គចុះហើយព្រះម្ចាស់យកពាក្យសាច់នេះមកដាក់ដើម្បីឲ្យយើងអាចចាប់បានយើងអាចប៉ះយើងដឹងហើយយើងស្គាល់ពីព្រោះយើងគ្រប់គ្នាយើងមានសាច់មែនទេអាមែនបងប្អូនណាយើងស្ទាបវិញយើងមានសាច់អាមែនបណ្ណាក៏យើងមានសាច់ដូច្នេះយើងដឹងថាអូសាច់អញ្ចឹងព្រះអង្គចង់មានព្រះបន្ទូលថាដូចម្ដេចអញនេះជាយេហូវ៉ាជាព្រះនៃគ្រប់ទាំងសាច់បងប្អូនមានសាច់ចឹងដូចគឺព្រះទ្រង់ជាអ្នកគ្រប់គ្រងព្រះម្ចាស់ទ្រង់ជាព្រះដែលយកព្រះតីទុកដាក់ជាព្រះនឹងសាច់មែនបងប្អូនអត់សាច់អត់មានព្រះមែនមែនបងប្អូនហើយបងប្អូនអត់មានសាច់បងប្អូនរួចខ្លួនប៉ុន្តែយើងមានសាច់គ្រប់គ្នាគេអត់រួចទេចឹងហើយកុំឲ្យគិតថាព្រះមិនមែនជាព្រះខ្ញុំបងប្អូនហើយនេះបានសម្ដែងឲ្យយើងយល់ថាព្រះអង្គជាព្រះនៃគ្រប់ទាំងសាច់បើយើងអត់សាច់យើងប្រកែកបានតែបើអ្នកមានសាច់ប្រកែកមិនបានទេគឺព្រះគ្រប់គ្រងលើសាច់អាមែនព្រះចង់និយាយថាដូចម្ដេចព្រះអង្គចង់និយាយថាព្រះម្ចាស់ទ្រង់ជាព្រះនៃគ្រប់ទាំងជីវិតពីព្រោះកណាយើងមានសាច់គឺយើងមានជីវិតអាមែនបងណាបងណាយអត់មានសាច់ទេគឺអត់មានជីវិតទេចឹងហើយបានព្រះម្ចាស់ចង់ប្រាប់ឲ្យយើងយល់ឡើងជាក់ច្បាស់ថាបើយើងមានសាច់យើងមានព្រះមួយអង្គបងប្អូនមានព្រះកុំឲ្យប្រកែកថាខ្ញុំអត់មានព្រះព្រះម្ចាស់ទ្រង់ជាព្រះដែលគ្រប់គ្រងលើមនុស្សទាំងអស់ព្រោះមនុស្សក្នុងលោកនេះមានសាច់ទាំងអស់គ្នាគ្រប់គ្នាគឺព្រះម្ចាស់បានគ្រប់គ្រងហើយព្រះបន្ទូលបានសួរតរទៀតថាតើមានការអ្វីពិបាកពេកដល់អញដែរឬទេបងប្អូនដែលជឿដល់ព្រះអង្គដែលរៀនព្រះបន្ទូលដល់ជាច្រើនឆ្នាំកន្លងផុតមកដែលយើងបានរៀនជាមួយនឹងព្រះបន្ទូលនៃព្រះតើមានការអ្វីពិបាកពេកដល់អញដែរឬទេព្រះបន្ទូលនេះសួរដល់យើងទាំងអស់គ្នាដែលយើងបានរៀនព្រះបន្ទូលព្រះអង្គបងប្អូនអាចឆ្លើយបានទេ
តើមានការអ្វីពិបាកដល់ព្រះដែរឬទេមានទេតើសត្វងងតើសត្វនេះងងតាមសេចក្តីដែលយើងរៀនតាមការដែលយើងដឹងជុំជឿថាបងប្អូនមានចម្លើយនៅក្នុងចិត្តបងប្អូនដឹងយ៉ាងជាក់ច្បាស់ការពិបាកគឺពិបាកសម្រាប់មនុស្សចំពោះព្រះគឺគ្មានអ្វីដែលត្រូវពិបាកចំពោះព្រះអង្គទេអាមែនចំពោះព្រះគឺគ្មានសោះឡើយមានពិបាកសោះហើយបានជាព្រះអង្គម្ចាស់សួរដូច្នេះព្រះអង្គម្ចាស់ចង់ដឹងថាតើយើងប្រកាសឬអត់ប្រកាសចាមែនទេព្រះអង្គម្ចាស់ចង់ដឹងបញ្ជាក់ហើយបញ្ជាក់ទៀតជួនកាលបញ្ជាក់ឡើងបញ្ជាក់ចុះបងប្អូនឆ្លើយពីទៅបណ្ដោយអត់ទៀតតែឆ្លើយអាឆ្លើយត្រូវលេងយើងឆ្លើយព្រោះសួរចាស់ហ្នឹងឆ្លើយតាមតែលើខុសតរោះអីខុសបណ្ដោយបាទដូច្នេះហើយបងប្អូនត្រូវវិចារណាតើមានការវិបាកដល់អញដែរឬទេយើងយល់តែជាច្បាស់ថាអត់សោះឡើយព្រោះអីពីព្រោះការដែលយើងរៀនមកដឹងថាព្រះជាអំណាចលើទាំងអស់មែនមែនគ្មានការអ្វីដែលព្រះធ្វើមិនកើតនោះគឺគ្មានសោះឡើយតែព្រះបន្ទូលព្រះទ្រង់បានឆ្លើយមានចម្លើយទុកឲ្យបងប្អូនឲ្យព្រះម្ចាស់ទ្រង់សួរយើងត្រូវអះអាងថាគ្មានការអ្វីដែលព្រះធ្វើមិនកើតនោះគឺគ្មានសោះឡើយគ្មានការអ្វីដែលពិបាកដល់ព្រះអង្គដោយសារគ្មានការអ្វីដែលគ្មានការវិបាកដល់ព្រះអង្គអញ្ចឹងហើយបានជាយើងចេះតែសូមព្រះអង្គមែនទេមនុស្សលោកទាំងអស់ត្រូវតែសូមដល់ព្រះអង្គពីព្រោះយើងវិបាកដើម្បីយើងរួចពីការវិបាកបងប្អូនទៅព្រះនេះត្រូវសូមចំពោះព្រះដែលព្រះអង្គម្ចាស់មានការអ្វីដែលវិបាកដល់ព្រះអង្គព្រះអាចជួយបានព្រះម្ចាស់ចង់ប្រាប់ថាព្រះអង្គអាចជួយបានទាំងអស់នេះយីមកសូមមកទូលសូមដល់មានព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រះអង្គម្ចាស់ទ្រង់នឹងសម្ដែងកោយើងទោះចោលពេលដែលយើងឈឺពេលដែលយើងដោះស្រាយអ្វីមិនចេះពេលដែលយើងមានបញ្ហាបន្ទុករត់ទៅរកព្រះអង្គមែនគ្មានការអ្វីដែលពិបាកដល់ព្រះអង្គបងប្អូនក៏ខ្វល់ខ្លាចព្រះអង្គធុញភាពកំសោយរបស់មនុស្សនិយាយថាខ្លាចព្រះអង្គធុញព្រះអង្គអត់ធុញយើងទេព្រះអង្គចង់និយាយជាមួយយើងគ្រប់នាទីយើងទេដែលយើងគិតចេញពីព្រះអង្គព្រះម្ចាស់ទ្រង់សព្វប្រហាតីនឹងទទួលគ្រប់ទាំងអ្វីដែលយើងទូលសូមដល់ព្រះអង្គដូច្នេះបើសិនជាព្រះម្ចាស់បើសំណួរនេះបងប្អូនឆ្លើយថាព្រះម្ចាស់ធ្វើការទាំងអស់គ្មានការអ្វីដែលពិបាកដល់ព្រះអង្គមានន័យថាព្រះម្ចាស់ដូចម្ដេចអស្ចារ្យសំទៅតាមពាក្យដែលយើងថាព្រះមែនទេបងប្អូនហើយពាក្យថាព្រះមួយម៉ាត់នេះគឺអស្ចារ្យដែលរកអ្វីទៅព្រៀបទៅរកអ្វីទៅដាក់គុំជាមួយអត់បានស្មានគឺអស្ចារ្យមិនធម្មតាធម្មតាដូចអ្វីអ្វីដែលយើងឃើញនៅភ្នែកនោះទេគឺអស្ចារ្យណាស់ហើយព្រះម្ចាស់ក៏ខ្ពស់បំផុតយើងបានជ្រៀងចម្រៀងថាព្រះម្ចាស់ទ្រង់ធំណាស់ណាធំអស្ចារ្យសេចក្តីមេត្តានៃព្រះពោពេញសេចក្តីសន្តោសរបស់ផងព្រះម្ចាស់ពេញប្រាតីនៃព្រះសេចក្តីប្រោះលោះព្រះម្ចាស់គឺយ៉ាងធំធេងហើយសេចក្តីសង្គ្រោះរបស់ផងព្រះម្ចាស់គឺដល់មនុស្សលោកទាំងអស់គ្រប់ទាំងសាច់ត្រូវបានសេចក្តីសង្គ្រោះពីព្រះអង្គបើសាច់នេះទទួលស្គាល់ថាព្រះអង្គម្ចាស់ទ្រង់ជ
ជាប្រះដែលគ្រប់គ្រងនៅលើជីវិតមកយើងស្គាល់យើងយល់ថាព្រះម្ចាស់ជាព្រះដែលគ្រប់គ្រងលើជីវិតមនុស្សដែលយើងទទួលស្គាល់ព្រះអង្គដូច្នេះមនុស្សត្រូវការសូមព្រះមែនសូមព្រះម្ចាស់រាល់ថ្ងៃស្ទូលសូមដល់ព្រះអង្គប៉ុន្តែខ្ញុំចង់និយាយពីការដែលយើងសូមនេះយើងត្រូវមានលក្ខណៈយ៉ាងណាខ្ញុំឲ្យទីហោដល់បងប្អូនមើលពីអ្នកដែលសូមទានតើអ្នកដែលសូមទានត្រូវមានចរិតយ៉ាងណាចុះបើអ្នកសូមទានមកដល់ដើមមកវាយើងមកដល់ប្រាប់ថាមានលុយឲ្យអញមកពឹងណាបងប្អូនណាបើយើងទៅដល់ខ្ញុំដឹងថាអញមានលុយហ្នឹងកបូបស្អាតកបូបធំយ៉ាងអត់ខ្ញុំមកពឹងមកតើបងប្អូនមានអារម្មណ៍ដូចម្ដេចមែនទេខ្ញុំជឿថាបង្កប់ជាអត់មែនទេបង្កប់ជាអត់បាទដូចជាចរិតអ្នកដែលសោកអ្នកដូចម្ដេចធ្វើយ៉ាងណាឲ្យអ្នកដែលឲ្យនឹងមានចិត្តមេត្តាមែនធ្វើម៉េចឲ្យអ្នកនោះមានចិត្តអាណិតធ្វើម៉េចឲ្យអ្នកនោះមានចិត្តស្រណោះចាំឲ្យបានជាបងប្អូនទូសោកដល់ព្រះម្ចាស់បងប្អូនជឿម្ដេចបងប្អូនលុតជង្គង់អង្គរព្រះម្ចាស់ទាំងហោទៅភ្នែកសោមដល់ព្រះអង្គព្រះអង្គម្ចាស់ទ្រង់មានសេចក្តីមេត្តាប៉ះពាល់ដល់ប្រហាប់តែនៃព្រះមែនព្រះម្ចាស់អើយមេត្តាខែងទៅរកព្រះអង្គរួចជួបព្រះអង្គទេតែខ្លះសោមព្រះអង្គអត់សោមទេទៅជួបនឹងព្រះអង្គមកបាទតែជាខាមួយដែលយើងពិបាកនឹងព្រះម្ចាស់នឹងឆ្លើយយើងទៅរោរឿងនឹងព្រះអង្គយើងអត់សូមព្រះអង្គយើងទៅរោរឿងនឹងព្រះអង្គចង់ថាព្រះអង្គអត់ឲ្យព្រះអង្គចិត្តអាក្រក់បងកណាញ់បងប្អូនហើយមកពីយើងមកពីយើងអត់យល់ពីតម្លៃនៃការដែលយើងជាសម្រាមបងប្អូនកុំលើកទ្រូងខ្ពស់ពេកបានត្រឹមសម្រាមប្រសើរហើយបងប្អូនម្ចាស់យកប្រទេសយុគដាក់នឹងសម្រាមមួយដែលយល់ពីព្រះម្ចាស់សម្រាមនោះនឹងខ្លាយជាអ្វីមួយតែព្រះម្ចាស់ទ្រង់សពប្រហាតីព្រះម្ចាស់នឹងបំផំប្រែព្រះម្ចាស់នឹងកែឆ្នៃសម្រាមនោះមិនឲ្យដូចសម្រាមពីមុនទៀតឡើយតើជារបស់មួយដែលទ្រង់ពេញប្រហាតែព្រោះព្រះម្ចាស់ទ្រង់ជាជាងស្មូនមែនទ្រង់កែបានទាំងអស់ជីវិតយើងបើយើងអនុញ្ញាតឲ្យព្រះម្ចាស់ធ្វើជាមួយបើយើងយល់ព្រមជាមួយនឹងព្រះអង្គចឹងហើយបានសេចក្តីថាអ្នកដែលយល់ពីការដែលយើងទទូចសូមអង្វរដល់ព្រះអង្គយើងត្រូវតែបន្តទៀតជាមួយនឹងព្រះម្ចាស់បិទព្រះម្ចាស់ទ្រង់ធំណាស់ពេលដែលយើងអធិដ្ឋានទូលអង្វរសូមដល់ព្រះអង្គគឺយើងសូមតែសេចក្តីមេត្តាពីព្រះអង្គព្រះអង្គប្រោសបងប្អូនទាំងអស់ដោយសេចក្តីមេត្តាពីព្រះអង្គម្ចាស់មិនមែនដោយការដែលបងប្អូនខំធ្វើល្អនោះទេអត់មែនទេកុំឲ្យគេថាខ្ញុំធ្វើកម្មរកព្រះច្រើនណាស់ព្រះអង្គឲ្យជួយទូង្គមមែនចឹងទេព្រះអង្គមេត្តាដល់បងប្អូនព្រះអង្គម្ចាស់យល់ពីសេចក្តីរបស់បងប្អូនទូលសូមដល់ព្រះអង្គកុំឲ្យយកចំណេះទៅដាក់ជាមួយនឹងព្រះអង្គអាមែនកុំឲ្យយកអ្វីដែលយើងធ្វើទៅដាក់ជាមួយនឹងព្រះម្ចាស់កុំឲ្យអួតតែយើងសុចរិតចំពោះព្រះម្ចាស់ព្រះម្ចាស់មិនឆ្លើយអត់បានដែរYes Lord ព្រះម្ចាស់ឆ្លើយដោយព្រោះសេចក្តីមេត្តានៃព្រះអាមែនបើព្រះម្ចាស់មេត្តានោះយើងនឹងបានរួច Yes ប្រពន្ធឃើញទីអ្នកខ្វាក់កុំឲ្យខ្លួនអ្នកខ្វាក់ដែលអង្គុយសុំទានព្រះម្ចាស់មានប្រាថ្នាក្តួលអាណិតមេត្តាអាមែនតើព្រះម្ចាស់មេត្តាហើយអ្នកនោះនឹងបានផ្លាស់ប្រែអាមែនដូច្នេះហើយសេចក្តីដែលយើងទូលសូមដល់ព្រះម្ចាស់
ដល់បងប្អូនដល់កូនដល់ញាតិមិត្តចិត្តខាងក្តីគឺយើងទូលសូមឲ្យព្រះម្ចាស់មេត្តាដល់អ្នកនោះផងអត់ព្រះម្ចាស់មានសេចក្តីអាណិតដល់អ្នកនោះចាទើបយើងឃើញចិត្តដែលខ្លះដែរនៃជីវិតចាំឲ្យបានសេចក្តីថាយើងគ្មានអ្វីដែលយើងទៅអួតដល់ព្រះអង្គម្ចាស់ហើយគ្មានអ្វីទៅធ្វើឲ្យព្រះអង្គម្ចាស់គិតថាយើងនឹងវាហួសអ្នកដតីបាទគ្រត់បើជាអ្នកដតីអត់ព្រះអង្គអត់ព្រឺទេអត់ព្រឺពីសេចក្តីដែលយើងមាននៅក្នុងលោកនេះទេតែព្រះអង្គម្ចាស់ទ្រង់យកប្រតិទុដាក់ដល់អ្នកណាដែលយល់ពីនាមរបស់ផងព្រះម្ចាស់អ្នកណាដែលគោរពអ្នកណាដែលកោតខ្លាចដល់នាមព្រះម្ចាស់ខ្លាចនៅអំណាចព្រះជេស្តារបស់ផងព្រះអង្គអ្នកណាដែលលើកតម្កើងដល់នាមព្រះអង្គដែលព្រះម្ចាស់យកប្រតិទុដាក់ចាំឲ្យបានជាយើងអ្នកជឿព្រះអង្គយ៉ាងដូចនេះទៀតបងប្អូនណាប្រាក់ចិត្តទៀតជាមួយព្រះបងប្អូនអាចខ្ពស់ជាមួយពួកម៉ាក់បានតែមិនខ្ពស់ជាមួយព្រះមិនពួកម៉ាក់តតាំងចោះមិនតតាំងជាមួយព្រះព្រះគឺទៀបជាងនេះពីព្រោះយើងសូមសេចក្តីមេត្តាពីព្រះអង្គដូច្នេះការបន្ទាបចិត្តនេះគឺយើងត្រូវបន្ទាបចិត្តយើងរហូតព្រោះព្រះអង្គម្ចាស់ទ្រង់ធ្វើការចម្លែកចម្លែកជាច្រើនអាមែនបងប្អូនអត់បន្ទាបជាមួយនឹងព្រះម្ចាស់យើងនឹងជួបនៅការចម្លែកសម្រាប់ជីវិតរបស់ផងយើងតែបងប្អូនបន្ទាបជាមួយនឹងព្រះអង្គព្រះអង្គយកប្រតិទុណាស់តែការចម្លែកនេះជាការអ្វីដែលកើតឡើងបើសិនជាយើងអាចឃើញអាចដឹងដើម្បីយើងផ្លាស់ប្រែអាមែននេះជាហេតុការណ៍ដែលកើតឡើងព្រះម្ចាស់ឲ្យយើងចាំមើលបើការនេះកើតឡើងនោះហើយដែលព្រះម្ចាស់ទ្រង់មានព្រះទ័យខ្លាំងចំពោះអ្នកដែលអត់បន្ទាបចំពោះអ្នកដែលមើលងាយដល់ព្រះអង្គបងប្អូនមើលគម្ពីរជនភិកនេះចំពោះ16ខ30នៅទំព័រ201តែបើសិនជាព្រះយេហូវ៉ាទ្រង់ធ្វើការមួយយ៉ាងចម្លែកវិញដោយអើយដីហាឡើងលេខគេនឹងរបស់ផងគេទាំងអស់ទៅហើយគេចុះទាំងរស់ទៅក្នុងឋានឃុំប្រលឹងមនុស្សស្លាប់នោះអ្នករាល់គ្នានឹងដឹងពិតថាគេបានមើលងាយដល់ព្រះយេហូវ៉ាហើយតើបងចាប់បានទេនេះជាសញ្ញាមួយអបអរដែរបើសិនជាសេចក្តីមើលងាយរបស់មនុស្សកាន់តែច្រើនឡើងចំពោះព្រះអង្គការនេះនឹងត្រូវកើតឡើងបងប្អូននឹងដឹងថាមនុស្សគេទោះនឹងព្រះកាន់តែច្រើនហើយព្រះអង្គព្រឹងម្ល៉េះឲ្យដីហាឡើងលេខគេនឹងរបស់គេទាំងអស់ទៅហើយគេនឹងចុះទៅក្នុងឋានឃុំព្រលឹងនោះស្លាប់ទាំងរស់អបនហើយអត់ស្លាប់ទេចុះទៅទ្រូតើវាមានសេចក្តីយ៉ាងដូចម្ដេចតើព្រះម្ចាស់ចង់បង្ហាញយ៉ាងដូចម្ដេចគួរឲ្យយើងរៀបចំចិត្តឲ្យមែនទែនរឿងនេះព្រះម្ចាស់និយាយជាលក្ខណៈទូទៅប៉ុន្តែរឿងយើងទួលខ្លួនជាមួយនឹងព្រះចង់នឹងបង្ហាញឲ្យយើងស្គាល់ពីរឿងទូទៅហើយនឹងរឿងទួលខ្លួនជាមួយនឹងព្រះដូច្នេះរឿងទូទៅនេះ
គឺបងប្អូនឮដំណឹងថាកន្លែងណាដែលដីបានលេបមនុស្សហើយមានទាំងបាក់ភ្លេចបាក់ចុះទៅក្នុងគឺមានបញ្ហាកន្លែងនោះដោយសារគេរឹងទៅទឹងជាមួយនឹងព្រះហើយបានការនេះកើតឡើងពីព្រោះក្នុងពេលបច្ចុប្បន្នសប្តាហ៍នេះយើងមិនទាន់ឃើញការនេះកើតទេយើងគ្រាន់តែឮពីការកក្រើកដីរំជួយដីប៉ុន្តែដីមិនទាន់លេទេគឺមានលេបាក់នៅលើដីមនុស្សស្លាប់នៅលើដីនៅក្នុង building យើងអាចទៅជួយឲ្យនោះឲ្យរស់វិញបានខ្លះខ្លះដែលមានដីនឹងសង្កត់មិនទាន់ត្រូវកន្លែងដែលត្រូវស្លាប់មែនទេយើងជួយបានប៉ុន្តែដល់ពេលដែលដីហាឡើងលេគេនឹងរបស់ផងគេទាំងអស់បងប្អូនហើយខ្ញុំមិនដឹងថារហែកប៉ុណ្ណាទេមិនដឹងជាចំកន្លែងណាទេដែលត្រូវធ្លាក់ចូលទៅក្នុងដីនោះបងប្អូនហើយអ្នកនោះធ្លាក់ចុះទៅទាំងរស់ទៅខាងខុំបលឹងនោះស្លាប់បងប្អូនហើយខ្ញុំមិនដឹងថាការនោះយ៉ាងម៉េចទេពីព្រោះព្រះបន្ទូលអត់ទាន់បានសម្ដែងតែបងប្អូនឮការនេះកើតឡើងគិតតែបញ្ជាក់ថានោះអ្នករាល់គ្នានឹងដឹងពិតថាគេបានមើលងាយដល់ព្រះយេហូវ៉ាហើយគេមើលងាយដល់ព្រះបានការនេះកើតឡើងដូច្នេះយើងដឹងហើយចំនួនណូអេគេមើលងាយបងម្ចាស់ម្ដងហើយដល់កម្រិតហើយបានបងម្ចាស់ឲ្យទឹកបំលិចនៅផែនដីដូច្នេះបងប្អូនចាំមើលការនេះទៀតសព្វថ្ងៃនេះយើងមិនទាន់ឃើញទេគ្រាន់តែរំជួយផែនដីក៏ក្រៅផែនដីយើងមានការចលាចលគ្រប់ទីកន្លែងភ័យព្រួយមកផែនដីបានហាឡើងហើយលេបបងប្អូនហើយយើងនឹងមានការមួយកត្រាអារម្មណ៍មែនទេដូច្នេះយើងនឹងបន្តទៅទៀតចំពោះភាពទូទៅចុះចំពោះយើងផ្ទាល់ខ្លួនជាមួយនឹងព្រះយ៉ាងដូចនេះព្រះម្ចាស់ចង់ប្រាប់ថាបើយើងមើលងាយព្រះអង្គបើយើងអត់បន្ទាបចិត្តជាមួយនឹងព្រះយើងនឹងទទួលការលំបាកសម្រាប់ដល់វិញ្ញាណរបស់ផងយើងអាមែនវិញ្ញាណរបស់ផងយើងនឹងរើបំរាស់រាល់ថ្ងៃប៉ុន្តែដោយព្រះសច្ចាបានផ្ទុកដោយព្រះអំណាចលោកីយ៍បានផ្ទុកដោយព្រះអំណាចសាតាំងបានចំបានជាធ្វើឲ្យយើងមានសេចក្តីលំបាកនៅក្នុងជីវិតនេះហើយយើងក៏មានសេចក្តីអស់សង្ឃឹមសម្រាប់ជីវិតយើងគិតថាជឿព្រះអង្គដែរតែហាក់ដូចជានៅក្នុងបន្ទុកដែលរស់នៅលើលោកនេះដូចតែចូលយើងពិនិត្យមើលបើសិនជាការនេះមានសម្រាប់យើងដែលយើងអត់មានភាពសុខសាន្តជាមួយនឹងព្រះអង្គនៅពេលដែលយើងស្គាល់ព្រះអង្គយើងខ្វះនៅភាពសុខសាន្តពីព្រះសូមបងប្អូនពិនិត្យឲ្យរៀនជាមួយនឹងព្រះម្ចាស់ដើម្បីឲ្យយើងបានប្រកបដោយសេចក្តីសន្តិភាពពីព្រះម្ចាស់ពីព្រោះព្រះម្ចាស់សន្យាថាបើយើងស្គាល់ព្រះអង្គហើយយើងជឿព្រះអង្គហើយយើងធ្វើតាមព្រះម្ចាស់យើងមិនត្រូវមានសេចក្តីដែលធ្វើឲ្យយើងរំខានសម្រាប់ជីវិតយើងដោយពីគ្រាមុនទៀតដែរព្រះម្ចាស់ជាព្រះដែលជួយឲ្យយើងបានធូរស្បើយជួយយើងបានមានសេចក្តីសន្តិភាពសុខសាន្តស្កប់ស្កល់នៅក្នុងជីវិតឲ្យយើងមានសេចក្តីអំណររីករាយទោះបីជាយើងលំបាកដល់កម្រិតណាក៏ដោយយើងបានរីករាយនៅក្នុងចិត្តវិញ្ញាណយើងបានអរសប្បាយនៅពេលដែលយើងឮព្រះបន្ទូលព្រះនៅពេលដែលយើងឮដំណឹងល្អរបស់ផងព្រះអង្គនៅពេលដែលយើងឮចម្រៀងសរសើរដល់ការព្រះវិញ្ញាណយើងបានលោតកញ្ឆេងដោយសារអំណាចព្រះជេស្តាព្រះអង្គចឹងហើយយើងពិនិត្យមើលបើយើងខ្វះសេចក្តីអំណរខ្វះសេចក្តីរីករាយនៅក្នុងជីវិតឆាប់ទូងសូមដល់ព្រះអង្គសូមឲ្យព្រះម្ចាស់ជួយបើមិនចឹងទេយើងចេះតែច្រើនតោហើយច្រើនតោហើយច្រើនតោរហូតដល់ទៅអូទាញយើងឲ្យដាច់ពីព្រះអង្គ Amen
ដែលជាផែនការនៃខ្មាំងសត្រូវដែលព្រះម្ចាស់ទ្រង់បានរៀបចំទីកន្លែងទុកសម្រាប់ឲ្យខ្មាំងសត្រូវនោះចឹងហើយបងប្អូនហើយត្រូវតែតតាំងបើយើងស្គាល់ព្រះអង្គហើយយើងខ្វះការតតាំងនេះជីវិតយើងនឹងត្រូវរសាយហើយដាច់ចេញពីសេចក្តីពិតដែលមាននៅក្នុងព្រះបន្ទូលដូច្នេះគួរឲ្យតក់ស្លុតណាស់បើការនេះកើតឡើងនៅកន្លែងណាដែលយើងឮដំណឹងល្អយើងតក់ស្លុតយ៉ាងពន់ពេកខ្លាំងសប្តាហ៍នេះយើងទាំងអស់គ្នាគ្រាន់តែឮថារំជួយបន្តិចបន្តួចចង្ការបាក់ building បន្តិចបន្តួចស្លាប់ខ្លះយើងមានសេចក្តីមួយតក់ស្លុតយ៉ាងខ្លាំងហើយដោយសារការរំជួយផែនដីដូច្នេះសេចក្តីចម្លែកដែលព្រះម្ចាស់បានធ្វើនេះដើម្បីឲ្យយើងទាំងអស់គ្នាដឹងថាព្រះអង្គម្ចាស់ទ្រង់សព្រះហឫទ័យឲ្យអ្នកដែលស្គាល់សេចក្តីពិតនេះយល់ដឹងថាជាសញ្ញាដែលព្រះម្ចាស់បានបើកសម្ដែងឡើងដូច្នេះកុំឲ្យមើលងាយព្រះត្រូវតែរក្សាចិត្តឲ្យបន្ទាបចិត្តចំពោះព្រះម្ចាស់ជានិច្ចអ្នកខ្លះបាននិយាយថាខ្ញុំជឿព្រះយូហើយតែព្រះមិនជួយខ្ញុំសោះអត់ប្រងសុំអីក៏អត់បានក៏រសារចិត្តចេញពីព្រះអង្គពេលដែលរសារចិត្តចិត្តចេញពីព្រះអង្គសេចក្តីទុក្ខលំបាកក៏កាន់តែកើនឡើងផ្ទុយពីគំនិតដែលយើងបានគិតបងប្អូនដូច្នេះកុំឲ្យភ្លេចព្រះបន្ទូលនៅថ្ងៃនេះដែលព្រះអង្គចាស់មានបន្ទូលថាព្រះអង្គទ្រង់ជាព្រះនៃគ្រប់ទាំងសត្វបងប្អូនហើយបងប្អូនអាចរត់បានបងប្អូនអាចដូរអផាតមិនបានដូរអផាតមិនកន្លែងនេះទៅកន្លែងនោះបានបងប្អូនអាចមូស្ទេបានមូពីស្ទេនេះទៅស្ទេនោះបានប៉ុន្តែបងប្អូនមិនអាចពួនជាមួយនឹងព្រះបានឡើយពីព្រោះព្រះអង្គម្ចាស់ទ្រង់ជាព្រះនៃគ្រប់ទាំងសត្វបងប្អូននោះតែមានសាច់ព្រះម្ចាស់តាមបងប្អូនរហូតបងប្អូនគិតអរួតព្រះម្ចាស់តាមរហូតពីព្រោះព្រះម្ចាស់ទ្រង់គ្រប់គ្រងលើសាច់ទាំងអស់ដូច្នេះបងប្អូនហើយយើងរត់បានតែពួនមិនអាចពួនជាមួយនឹងព្រះបានភ្នែកយើងមិនឃើញព្រះអង្គទេប៉ុន្តែគេបន្ទូលប្រកាសថាព្រះនៃយើងជាព្រះអីជាព្រះដែលគង់នៅគ្រប់ទីកន្លែងគ្រប់ទីកន្លែងគឺមានព្រះបងប្អូនតើណាបងប្អូនចាស់នៅគ្រប់ទីកន្លែងនេះហើយព្រះព្រះអង្គម្ចាស់មិនមែនជារូបមិនជារបស់ក៏មិនមែនជារូបជាដែរជាព្រះដ៏ពោពេញដោយអំណាចជាស្ដាដែលព្រះអង្គម្ចាស់ព្រមជាព្រះដែលពេញដោយអំណាចជាស្ដាព្រះដែលគង់នៅគ្រប់ទីកន្លែងហើយជាព្រះដែលជ្រាបនៅគ្រប់ទាំងចិត្តមនុស្សនេះហើយដែលយើងឲ្យតម្លៃព្រះពាក្យព្រះមិនបាននេះគឺមានលក្ខណៈ3ដែលសំខាន់ព្រះអង្គម្ចាស់គង់នៅគ្រប់ទីកន្លែងពេញដោយអំណាចជាស្ដាជ្រាបគ្រប់ទាំងអស់ព្រះដែលយើងជឿមានអំណាចប្រជាស្ដារទ្រង់ដឹងទាំងអស់មិនអាចពូនជាមួយនឹងព្រះបានទេបងប្អូនរត់រត់ចោះរត់ឲ្យអស់ចិត្តបាទរត់ឲ្យអស់ចិត្តតែមិនអាចពូននឹងព្រះអង្គបានដែរដូច្នេះ
បើយើងអត់យល់ពីសេចក្តីដែលព្រះម្ចាស់ទ្រង់តម្រូវបើយើងមើលងាយដល់ព្រះម្ចាស់យើងទទួលការលំបាកដូច្នេះយើងមើលអ្នកដែលស្រឡាញ់ព្រះម្ចាស់ដែលគាត់ស្រឡាញ់ព្រះអង្គហើយគាត់មានទុក្ខលំបាកជាងយើងទៀតគាត់នៅតែស្រឡាញ់ព្រះអង្គតើគាត់និយាយដូចម្ដេចសូមអរគុណមកពីយើងជំពូក19ខ26នៅក្នុងទំព័រ694ពីយោជំពូក19ខ26ខ្ញុំបានជួយហើយក្រោយដែលសម្បកកាយខ្ញុំនេះត្រូវរលែកទៅគឺក្រៅពីរាងកាយនោះខ្ញុំនឹងបានឃើញព្រះនេះអ្នកដែលស្រឡាញ់ព្រះអង្គអ្នកដែលបន្ទាបជាមួយនឹងព្រះអង្គគាត់យល់ឃើញថាជីវិតដែលយើងរស់ក្នុងលោកីយ៍នេះគឺជួបប្រទះបញ្ហាទុក្ខលំបាកសម្រាប់ជីវិតគឺពិតណាស់យើងគិតអត់រួចទេប៉ុន្តែគោលសំខាន់ដែលគាត់យល់ពីព្រះអង្គដែលព្រះម្ចាស់បានសំសាននៅក្នុងចិត្តគាត់ហើយគាត់បាននិយាយថាក្រោយដែលសម្បករូបកាយនេះត្រូវរលីទៅពីក្រៅពីរាងកាយនោះខ្ញុំនឹងបានឃើញព្រះសេចក្តីសង្ឃឹមអ្នកជឿគឺបានឃើញព្រះនៅពេលដែលសាច់របស់យើងនេះបានបាត់រូបរាងកាយយើងបានបាត់គឺយើងមានរូបពិតដែលនឹងត្រូវរស់ហើយបានជួបជាមួយនឹងព្រះនេះជាគោលសំខាន់ដែលខ្ញុំជឿព្រះខ្ញុំជឿព្រះខ្ញុំនឹងបានឃើញព្រះតែខ្ញុំត្រូវគោរពហើយត្រូវធ្វើតាមព្រះដើម្បីឲ្យខ្ញុំបានសម្រេចព្រះបន្ទូលរបស់ផងព្រះអង្គគាត់សង្ឃឹមថាគាត់បានរស់ដោយសេចក្តីសង្គ្រោះនៃព្រះយើងច្រៀងបទចម្រៀងជាញយញយប៉ុន្តែយើងឲ្យបទចម្រៀងនេះគ្មានឥទ្ធិពលនៅលើជីវិតយើងដល់គ្រាដែលយើងមានទុក្ខលំបាកបងប្អូនតែតែបានជ្រៀងមែនទេទោះបីគ្មានគេតាមខ្ញុំនៅតែតាមត្រង់ណែបងប្អូនណែបទចម្រៀងនេះជ្រៀងចាំហត់អរលគ្រប់គ្នាបន្តែថាមានឥទ្ធិពលលើយើងដែរទេអ្នកខ្លះគេតាមហើយខ្លួនឯងគេបាក់គេមកដូចតែបងប្អូនគិតមើលតាមពាក្យចម្រៀងនេះយើងពិតចេញពីក្នុងចិត្តយើងដែរទេនៅមានគេតាមហើយយើងអត់តាមផងណាតែវាខំនឹងអាសម្ដីដែលយើងជ្រៀងមែនទេទោះបីគ្មានគេតាមខ្ញុំនៅតែតាមត្រង់បងប្អូនណាណាយកពួកម៉ាក់មើលងីចោលប្រកាន់សូម្បីតែឆ្អឹងជំនីក៏ប្រកាន់ដែរចោលចំពោះយកមែនទេមើលងីដល់យកយកយ៉ាងដូចម្ដេចគ្មានគេតាមខ្ញុំនៅតែតាមត្រង់ខ្ញុំស៊ូស្ដាប់ជាមួយនឹងព្រះអង្គនោះហើយដែលស្អាងស្ដីជំនឿដែលជឿឲ្យមានជ័យជំនះបងប្អូនហើយលោកយកបានពោយ៉ាងក្រៃលែងដូចតែយើងជឿព្រះគឺយើងចង់បានសេចក្តីដែលប្រសើរសម្រាប់ជីវិតយើងក្នុងលោកីយ៍នេះហើយនឹងបន្តទៅមុខទៀតដែលព្រះម្ចាស់ទ្រង់សន្យាថាឲ្យយើងបានជួបជាមួយនឹងព្រះអង្គយើងចង់ឃើញព្រះអង្គណាមែនទេបងប្អូនហើយតែពេលសម្បករូបកាយនេះបានរលីងទៅគឺយើងបានជួបជាមួយនឹងព្រះព្រះដ៏អស្ចារ្យយើងបានឃើញព្រះអង្គតើខ្ញុំធ្វើយ៉ាងណាកន្លែងណាដែលជួយឲ្យខ្ញុំអាចធ្វើបានបងប្អូនមើលចុះមកក្រោមខ26
ុងខ7បាននិយាយថាយ៉ាងនោះត្រូវឲ្យខ្លាចចំពោះដាវចុះត្បិតសេចក្តីក្តៅក្រហាយនឹងនាំឲ្យមានទុះដោយសារដាវនោះឯងដើម្បីឲ្យអ្នករាល់គ្នាបានដឹងថាមានសេចក្តីយុត្តិធម៌ដែរហ៎បងប្អូនណាព្រះគៀមមួយទៀតដាវបងប្អូនយល់ទេដាវដឹងហើយមែនទេដាវគឺព្រះបន្ទូលព្រះដូច្នេះយើងនិយាយពាក្យព្រះបន្ទូលព្រះមកជំនួសយ៉ាងនោះខ្ញុំត្រូវខ្លាចចំពោះដាវគឺខ្ញុំត្រូវខ្លាចចំពោះព្រះបន្ទូលព្រះចុះតបិតសេចក្តីក្តៅក្តៅក្រហាយនឹងនាំឲ្យមានទុះដោយព្រះបន្ទូលនោះឯងដើម្បីឲ្យអ្នករាល់គ្នាបានដឹងថាមានសេចក្តីយុត្តិធម៌ដែរបងប្អូនហើយក្តៅក្រហាយដូច្នេះសេចក្តីក្តៅក្រហាយកំហឹងធ្វើឲ្យយើងមានទុះចំពោះព្រះបន្ទូលព្រះបងប្អូនត្រូវរក្សាកំហឹងនិងសេចក្តីក្តៅក្រហាយបងប្អូនត្រូវទុកចិត្តកុំឲ្យការវាឈួឆេះលើយើងខ្លាំងពេកបើមិនចឹងទេយើងនឹងត្រូវមានការប៉ះពាល់ចំពោះព្រះបន្ទូលដែលព្រះបន្ទូលជាអ្នកបំភ្លឺនៅក្នុងជីវិតយើងឲ្យយើងបានយល់ពីសេចក្តីដែលព្រះទ្រង់បានសម្ដែងឡើងហើយបានប្រាប់ថាមានសេចក្តីយុត្តិធម៌ដែរបងប្អូនណាកុំឲ្យភ្លេចបងប្អូនពិតជាស្រឡាញ់ព្រះអង្គស៊ូស្លាប់រស់ជាមួយនឹងព្រះម្ចាស់គឺបងប្អូនមានសេចក្តីយុត្តិធម៌នៃព្រះនៅក្នុងបងប្អូនទោះបីគេមូលបង្កាច់បងប្អូនដល់កម្រិតណាក៏ដោយបងប្អូនមានសេចក្តីយុត្តិធម៌កុំឲ្យក្តៅក្រហាយកុំឲ្យខឹងបងប្អូនចោះចូលជាមួយព្រះបន្ទូលព្រះគឺព្រះម្ចាស់ជាអ្នកផ្ដល់សេចក្តីយុត្តិធម៌ឲ្យបងប្អូនមិនមែនមនុស្សទេគឺព្រះបើបងប្អូនបានទទួលសេចក្តីយុត្តិធម៌ពីព្រះយើងមើលលោកយោគេបង្កាច់គេមើលងាយដល់កម្រិតណាតែលោកយោបានទទួលសេចក្តីយុត្តិធម៌ពីព្រះត្រង់នឹងជួយដល់អស់អ្នកដែលយល់ហើយគោរពកោតខ្លាចនៅក្នុងព្រះបន្ទូលនៃព្រះពីព្រោះព្រះបន្ទូលនេះឯងដែលខ្ញុំត្រូវខ្លាចដែលខ្ញុំត្រូវចោះចូលដែលខ្ញុំត្រូវគោរពបើខ្ញុំមើលងាយខ្ញុំប្រហើនខ្ញុំកោតខ្លាចជាមួយនឹងព្រះបន្ទូលព្រះគឺខ្ញុំនឹងបានទទួលការកាត់ទោសចំពោះព្រះបន្ទូលនេះឯងអពណ៍ណាយដូច្នេះហើយព្រះបន្ទូលនេះគឺជួយយើងយ៉ាងច្រើនដែលយើងត្រូវតែលើកដំកើងរាល់ថ្ងៃព្រះបន្ទូលព្រះគឺជាដំណឹងល្អដំណឹងដែលជួយឲ្យខ្ញុំបានរួចផុតពីសេចក្តីហិនវិនាសជាសេចក្តីពិតដែលព្រះបន្ទូលបានបានសម្ដែងឡើងដូច្នេះសេចក្តីយុត្តិធម៌គឺអរមានដល់អ្នកណាដែលពិតជាមួយនឹងព្រះអង្គអ្នកនឹងបានរស់ជាមួយនឹងព្រះរហូតអស់កលជានិច្ចសូមប្រាប់ម្ចាស់ព្រះ